មិត្តល្អមានកល្យាណមិត្តពិតបវរមានមិត្តដែលល្អចេះជួយគ្នាមិននាំទៅរកភាពពាលីចេះជួយគ្នាគ្រាអាសន្នក្របើសិនគប់មិត្តគិតរើសរកកុំចេះតែយកទោះខ្មៅសរើសមើលសន្តានអាក្រក់ល្អក្រែងនាំបង្កភាពអន្តរាយយើងខ្លួនឯងផ្ទាល់ក៏ត្រូវតែរៀបខ្លួនឯងដែរទាំងចិត្តកាយធ្វើល្អចំពោះមិត្តទាំងឡាយទើបសុខសប្បាយទាំងអស់គ្នា។